ាមហាកិត្តិយសធំធេងណាស់បងប្អូនអើយឌីម៉ាដល់គេទៅចោលខ្ញុំហ្នឹងគ្រូខំថាទៅហូបត្រីមួយគេមើលទៅណាណាត់គ្នាហើយឥឡូវគាត់ទៅស្ទូចត្រីបារីឥឡូវខ្ញុំមិនមកស្ទូចត្រីក្នុងឆ្នាំងបងប្អូនអើយអាយយ៉ូមន់ស្រែមន់ស្រែញ៉ាំងៅអីគេគ្រូហ្នឹងអត់ទេអត់ទាន់ទេបាទអត់ជក់ផ្ញើទៅឌីម៉ាផងតែមកអត់ទាន់ខ្ញុំលេងហើយបាទតែគ្រូជឿក៏ហើយអានេះខ្ញុំខ្លាចFacebookចាត់ការគ្រូខ្ញុំថតមកនេះអត់គ្រូបែកបែកបាទនេះបងនៅនេះមកកច្រើនទៀតហ្មងអូមិនធម្មជាតិជាតិជាតិងាយណាស់ងាយណាស់លោកគ្រូធ្វើចង់ផើខ្ញុំលោកគ្រូថ្ងៃណាលោកគ្រូទៅម្ពិញវិញខ្ញុំប៉ៅប៉ៅលោកគ្រូវិញតែប៉ៅប៉ៅជាកាហ្វេគ្រូចេះហូបអត់ចេះចេះហ៎ទេក្វេអ៊ុនវ៉ាទីនលោកគ្រូងាយណាចាញ់ស្នៀតកែងខ្ញុំចង់ចេះកែងចង់ចេះកែងបាទប៉ុន្តែខ្ញុំយកកែងនេះមកបើយកកែងនេះមកគ្រូមិនដឹងបើយកនេះមកយកកែងនេះមកឥឡូវគាត់ទៅចោលអត់ហើយឬអត់ទៅចោលទៅជួបថ្ងៃណាបើនេះមកបើជួបគាត់និយាយមួយម៉ាត់មកឆោយមួយម៉ាត់បើលោកគ្រូមួយម៉ាត់ទៅគាត់ពីរបីម៉ាត់មកវិញហើយសួរទៅគាត់ថាគាត់អត់ចេះតវាយបានគាត់ចេះមកឡើងវាយបានចេះរៀនអត់ចេះអញ្ចឹងខ្ញុំមិនបថយវាយមួយគាត់ហ្នឹងអីលោកគ្រូជួបកែងនេះមកតឡារៀនកែងនេះមកសួរកែងតចង់កែងគ្រូតរៀនវិគ្រូលោកគ្រូអត់បង្ហាញហ្មងខ្ញុំស្រឡាញ់លោកកែងចុះកែងពីណាគាត់ធ្វើបានដូចតែគ្នាគ្រប់ប្រគ្នាអត់ទេឌីម៉ាកែងគាត់វាយមើលអត់ដឹងហ្មងគ្រូមើលអត់ដឹងអានោះមកវាគាត់លឿនអូបូរ៉ាអាចមើលតន់ហ្មងឌីម៉ាមើលតន់ហ្មងដល់ទៅខ្វាច់វាយកែងបូរ៉ាគាត់យាអូបាទបាទឌីម៉ាគាត់អត់យាទេបាទបាទគាត់ប្រើកម្លាំងស្មាអញ្ចឹងយើងហាត់គុណវាយមានកែងប្រើដៃឲ្យមានចលនាកែងដែរតែកែងអត់មានចលនាវាប្រើដងខ្លួនបាទបាទមានកែងកលែងខ្លួនមានកែងទម្លាក់ខ្លួនហើយនឹងមានអាប្រើកម្លាំងដៃកែងមកកលះយកបាទលោកគ្រូឌីម៉ាពីចិត្តគាត់អត់បុកគាត់អាពីលើស្្វិចទេនឹងអាហ្នឹងឯងបានថាវាឈ្មោះគុណខ្មែរវាធ្វើផ្សេងផ្សេងគ្នាណាបាទបាទអឺខ្លះគេហៅចំណិតតសក់អូអញ្ចឹងទៅបាទអឺខ្លះគេហៅស្អីស្អីទេភាសាច្រើនពេកយើងចេះអត់ដូចគ្នានិយាយហៅអត់ដូចគ្នាអញ្ចឹងណាបាទបាទណាអើកែងបើគាត់ឲ្យយើងនិយាយភាសាសាមញ្ញឲ្យសួរស្ដាប់វាមានកែងបុកវាមានកែងបត់វាមានកែងពុះវាមានកែងបកវាមានកែងកណែវាច្រើនអញ្ចឹងហើយដល់ពេលអាយើងហៅទាំងបុកអាហ្នឹងវាភាសាសាមញ្ញដល់ពេលគេអ្នករៀនក្បាច់គុនផ្សេងគេមានវាឈ្មោះរបស់វាណាមានស្អីណាឈ្មោះស្អីស្អីផ្សេងផ្សេងយើងអត់ស្គាល់ហើយអញ្ចឹងបានថាយើងវាអត់ចេះបើយើងចេះអស់បានយើងដឹងបាទតែយើងវាត្រូវរៀនពីកពីមកហើយដល់ពេលយើងអត់មានកពីយើងរៀនចេះតាមគ្នាក៏ភ្លេចអាចចំណុចហ្នឹងសម្បត្តិការគុនគ្រូក៏តែវាមានឈ្មោះរបស់វាចឹងដល់តែពេលយើងខ្លះចេះធ្វើហើយអានឹងហៅអីខ្លួនឯងដែលចេះហ្នឹងអត់ដឹងឆ្លើយថានឹងជាស្អីបងបាទបាទនេះខ្វះខាតឡើយហ្នឹងចឹងហើយបានថាគេមកសួរគ្រូមិនសូវហ៊ាននិយាយទេព្រោះវាអាចប៉ះពាល់ចឹងគាត់ថាយើងអត់ចេះអត់ចេះប្រយ័ត្នអត់ចេះបាទបើវាយចេះដូចនេះមកថាចឹងអត់ហ៊ានថាទេបើវាយចេះបាទចេះវាយតាមយ៉ាងម៉េចបើថាឃើញកែល្អមើលតាមប្រយ័ត្នសាក់បាទបាទគូប្រកួតគាត់បុកមកដោយរហ័សក៏បុកមកដោយកម្លាំងបាយអញ្ចឹងណាបុកមកដោយហើយសំខាន់គេថាចំណុចខ្សោយថាពួកគាត់នោះចង់ផ្ដួលយើងខ្លាំងប៉ុណ្ណាបាទគាត់វាយការពារខ្លួនគាត់ប្រុងប្រយ័ត្នរបស់គាត់អត់បើគាត់ប្រុងប្រយ័ត្នវាយការពារខ្លួនរបស់គាត់យើងនឹងពិបាកធ្វើគាត់បាទអូខេបាទបន្តទៀតគ្រូតែបើសិនតែគេវាយប្រុងប្រយ័ត្នយើងនឹងពិបាកតែបើគេវាយមកចង់ឲ្យយើងងាប់យើងនឹងមានឱកាសបាទលោកកូនគ្រូ3នាក់ហ្នឹងគេស្គាល់ទាំង3ឥឡូវបើប្រៀបធៀបវ៉ៃឌីម៉ាបូរ៉ាហើយនឹងឌីម៉ៃនេះ
បើសិនជាអ្នកទាំងពីរវ័យកំពុងស្មើឌីមីមើលទៅទេពកសលពួកគាត់ទាំង3មួយណាស់លេចធ្លោយើងគ្រូមានណាស់ឆ្លងកាត់ឌីម៉ាបានទេឌីម៉ាគាត់អត់ធ្លាក់តាំងពីទូចចង់និយាយថាគាត់ចាប់ដើមហាត់គុណអាយុ8ឆ្នាំគាត់បានអាយុ10ឆ្នាំគាត់ឡើងប្រកួតលើកទី1របស់គាត់ក៏អត់មានទៅប៉ះអាអ្នកដែលថ្មីថ្មងទេគូប្រកួតគាត់លើកទី1ជួបគ្នានៅរស់តសប់ថ្ងៃចាលីចិនហឺនៅប្រកាសជាមួយរីគីបាលីចិនហឺគាត់ល្អពីក្មេងដូចសម័យមកដូចយើងបូរិនហើយនឹងពេជ្របញ្ញាអញ្ចឹងណាគាត់ល្អអញ្ចឹងឯងហើយគាត់នៅបាត់តាបងដល់គាត់មកប្រទេសបញ្ជ័យគាត់អត់គូវាយដល់អត់គូវាយគូឃីមមានកូនមួយយកទៅចាប់គូវាយបើកឆាវាអត់មានអាអន់អន់គឺមានតែនឹងមើលទៅកពុះកពោហើយយើងរៀងខ្ពស់ជាងបន្តិចយើងថាវាយបានតែអ្នកកីឡាមួយចំនួនគ្រូមួយមួយគេថាវាយបានទេអានេះគេចេះវាយយើងអត់ដែរវាយអត់ដែរវាយយើងមិនអាចវាយបានទេក្នុងចិត្តមានមួយអារម្មណ៍គាត់ថាចាត់ទុកថាយើងវាមិនដឹងអីដែរណាថាកូនយើងហាត់2ឆ្នាំពេញហើយប៉ុនគ្នាប៉ុណ្ណឹងវាយមិនបានដូចវាមិនកើតហេវាយតែចេះគេថាបើវាយចាញ់គេបថយវាយវាយឌីម៉ាឈ្នះបាទអូឈ្នះកៃនឹងហ្មងកៃនឹងទៀតលោវាយឈ្នះកៃនឹងហើមមុខអស់កានោះវាយនៅណាឌីម៉ាវាយវងគ្រូគីឡូ3ទីតាំងនៅប្រទេសម្ចៃនឹងអូគេមកបើកកម្មវិធីនឹងសេរីសុភ័ណ្ឌហ្នឹងបាទហើយយើងហាត់លេងនឹងឃុំនឹងជាមួយឪនឹងមិនទាន់បើកក្លឹបណាអត់ហ្នឹងបាទយើងហាត់បន្តដៃហ្នឹងទៅណាដល់តែពេលគេមានកម្មវិធីបដាលហ្នឹងទៅដឹងថាគេផ្សាយថ្ងៃហ្នឹងស្អែកគេចាប់ព្រឹកឡើងគេចាប់គូដុកកូនទៅជិះកង់ដុកកូនទៅត្រាសុំចាប់គូវាយបើកឆាកចុះមានមកភ្នំតូចភ្នំធំបាត់ដំបងអីសៀមរាបអីគេមកជុំគ្នាបាទអញ្ចឹងវាមានតូចមានធំទាំងយើងទៅចាប់គូទៅចាប់គូទៅគណៈកម្មការរៀបចំការប្រគល់មកគេថាវាយ6គូគេចាប់បានគ្រប់6គូគេចាប់ថ្ងៃស្អែកទៀតចាប់គ្រប់ថ្ងៃស្អែក6គូគេចាប់ខាងស្អែកទៀតអញ្ចឹងវាយ3ថ្ងៃជាប់បាទហូបមើលទៅឌីម៉ាបារាហ្នឹងស្នៀតក៏ល្អរៀងខ្លួនប៉ុន្តែមើលទៅកែងដូចគេហៅថាអំណោយផលទាំងពីរនាក់អាហ្នឹងការដែលគ្រូប្រហាត់គាត់ផ្ដោតកែងខ្លាំងឬក៏គាត់មានអាទេពកោសលរឿងកែងហ្នឹងផងកែងនេះមិនមែនទេបច្ចេកទេសក្បាច់គុណគ្រូបង្រៀនឧទាហរណ៍ថាយើងរៀនអក្សរសាស្ត្រអញ្ចឹងរៀនចូលរៀនថ្នាក់ទី1ទាំងអស់គ្នាហើយអញ្ចឹងកសែអក្សរកខមកគឺយើងមើលឃើញដូចគ្នាប៉ុន្តែទេពកោសលរបស់មនុស្សគ្រប់គ្នាគាត់ចាប់យករៀងខ្លួនគាត់ឃើញអក្សរកតសែរៀងមូលស្អាតក្នុងចិត្តគាត់តសែមូលទៅតែកដដែលទេតែមូលគាត់សំមួយទៀតគាត់ថាហេមូលដូចមិនសូវស្អាតទេគាត់យកជ្រុងបន្តិចមកគាត់ថាស្អាតរបស់គាត់អញ្ចឹងគាត់យកជ្រុងទៅប៉ុន្តែយើងអានអក្សរដដែលទេហើយមួយទៀតកោរៀងផ្ដេកបន្តិចមកផ្ដេកចំណិតអញ្ចឹងទៅសួយសក់កវិះបន្តិចទៅមែនទេបាទប៉ុន្តែយើងគ្រូនៅតែឃើញថាកូនតសេមកក៏តសកដដែលទេអញ្ចឹងណាអូបាទអញ្ចឹងមិនអាចថឹងផ្ដោតទៅអ្នកនេះបង្ហាត់ជាងអ្នកនេះបង្ហាត់ជាងនេះមិនមែនទេអញ្ចឹងក្នុងនាមជាគ្រូមិនអាចបង្ហាត់អញ្ចឹងទេបង្ហាត់តែក្បួនដែលយើងធ្វើហ្នឹងគាត់យកទៅកែឆ្នៃខ្លួនឯងអូបាទបាទហ្នឹងដល់គាត់ធ្វើបានទៅគ្រូនៅតែមើលឃើញថាយើងបរិញ្ញាបត្រកហ្នឹងហើយនិយាយដដែលថាឃើញបរិញ្ញាបត្រកហើយគាត់តែសេកមក3 4អ្នកមកគឺគាត់ឲ្យលើកកមកទាំងអស់គ្នាប៉ុន្តែខុសតែគាត់ថាគាត់មូលគាត់ជ្រុងគាត់ផ្ដេកបាទបាទអូយល់ហើយគ្រូយល់ហើយបាទស្មានអញ្ចឹងគ្រូអានេះអារម្មណ៍ខ្ញុំនេះអត់ដឹងបាទបាទខ្ញុំគិតថាអូលោកគ្រូប្រហែលពីក្មេងមកប្រហាត់កែញោមហ្មងអត់មែនដឹងថាហ្នឹងស្នៀតខ្មែរយើងអីគេគាត់សំគាល់តែប៉ិតគ្រូបរៀនច្រើនគាត់ថាពួកគាត់ចាប់យកមកឆ្នៃខ្លួនឯងទៅបាទបាទដូចឌីម៉ាគាត់ចូលចិត្តវាយពីលើអញ្ចឹងទៅបូរាមានអាកោះហុងអីផងអូបាទឯនេះឯនេះគឺថាមកដល់ទីលោកគ្រូហើយបានសម្រាប់ឲ្យបានហូបមន់ហើយបានដឹងប្រវត្តិតែប៉ិតបើសួរដូចគ្រូពេជ្រសំផានថាអញ្ចឹងមុនហ្នឹង3 4ម៉ោងក៏ដល់អរគុណលោកគ្រូខ្ញុំទៅមើលមន់ហើយមើលបាទដូចធំដូចធំខ្លួនមន់បងអូននោះមកមកមកអត់ហើយប្រាប់មួយក្បាលទៀតតែខ្ញុំហ៊ានបើកឯងខ្លាច Facebook នេះឥឡូវហើយណាលោកគ្រូប្រាប់6គីឡូមកអូយអានេះហាក់ខ្ទីហ្មងនេះខ្ទីអឺមន់ស្រែលោកគ្រូទឹកវារៀងលឿនទឹកវារៀងលឿនចឹងហ្នឹងហើយតាវាចាប់ដើមចេញខុនចេញនេះមកលឿនបាទអរគុណបងប្អូនអស់គ្នាបាទឆ្ងាញ់ហើយបងនេះជ្រប់